នៅក្រុមហ៊ុនវត្តរីភ្នំពេញអាយដាមត្រាំអេទឹករដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍និងជាប្រធានក្រុមប្រឹក្សាភិបាលមូលនិធិនៃការកសាងសមត្ថភាពនៃការស្រាវជ្រាវនិងការអភិវឌ្ឍវិស័យទូរគមនាគមន៍បច្ចេកវិទ្យាគមនាគមន៍និងព័ត៌មានក្រុមប្រឹក្សាមូលនិធិសអបានអញ្ជើញជាអធិបតីបើកកិច្ចប្រជុំ Seedstars Summit Asia 2019ជាលើកដំបូងនៅកម្ពុជាក្រោមប្រធានបទ Shopping the Future of Entrepreneurship អាយដាមត្រាំអេទឹកមានប្រសាសន៍ថាកិច្ចប្រជុំនេះគឺជាកម្មវិធីប្រគល់ប្រជែងកម្រិតតំបន់នៃការបង្ហាញពីសក្តានុពលរបស់ក្រុមហ៊ុន Pitching ដំណាក់កាលពាក់កណ្ដាលផ្នែកប្រវត្តិនៃការប្រគល់ប្រជែងកម្រិតពិភពលោកហើយកិច្ចប្រជុំនេះរៀបចំឲ្យមានការជួបជុំគ្នារវាងអាជីវកម្មបង្កើតថ្មីក្នុងវិស័យបច្ចេកវិទ្យាមកពីប្រទេសតំបន់អាស៊ីចំនួន18ប្រទេសនិងរាល់បុគ្គលដែលចូលរួមបង្កើតនិងជំរុញ Ecosystem នៃអាជីវកម្មបង្កើតថ្មីក្នុងវិស័យបច្ចេកវិទ្យាហើយកិច្ចប្រជុំនេះមានរយៈពេល3ថ្ងៃនេះកាលនោះអាយដាមរដ្ឋមន្ត្រីមានប្រសាសន៍បញ្ជាក់ថាកម្ពុជាសម្រាប់ចិត្តធ្វើជាម្ចាស់ផ្ទះកិច្ចប្រជុំ Seedstars Summit Asia 2019ក្នុងគោលបំណង1ទាក់ទាញវិនិយោគិនបរទេសមកវិនិយោគទី2បង្ហាញពីសមត្ថភាពរបស់ Tech Startup និង Tech Startup Ecosystem កម្ពុជា3គាំទ្រដល់យុវជនដែលមានទេពកោសល្យក្នុងការធ្វើនវានុវត្តន៍និងចូលរួមបង្ហាញសមត្ថភាពនិងទេពកោសល្យរបស់យុវជនខ្មែរទៅកាន់ពិភពលោក4សម្រាប់សម្រួលក្នុងការបង្កើតបណ្ដាញរវាង Tech Startup និង Tech Startup ក្នុងតំបន់និង Tech Startup ជាមួយវិនិយោគិននិង5ជំរុញឲ្យ Tech Startup កម្ពុជាមានឱកាសពង្រីកខ្លួនបន្ថែម